មានញាតិញោមច្រើនគ្នាណាដែលលូលទាំពិបាកចិត្តថាចិត្តវាមិនស្ងប់រវល់រវាយច្រើនគិតច្រើនអញ្ចឹងអានឹងវាមានរឿងច្រើនដែលនាំឲ្យគិតច្រើនពិបាកចិត្តច្រើនហ្នឹងប៉ុន្តែចំណុចមួយដែលយើងគួរយកមកពិចារណាគឺរឿងយើងអាសេមសាមជាមួយនឹងរឿងដែលហួសទៅហើយនៅក្នុងពុទ្ធេករតសូត្រនោះព្រះអង្គបង្រៀនយើងឲ្យចេះដកចិត្តពីរឿងរសេមរសាមដែលកើតហើយក្នុងអតីតកាលហ្នឹងណាពីព្រោះវាបានផុតទៅហើយទោះជារឿងល្អក្តីរឿងអាក្រក់ក្តីរឿងគេសរសើររឿងសុខក្តីរឿងទុក្ខក្តីវាផុតរលត់ទៅហើយអញ្ចឹងព្រះអង្គឲ្យរៀនកំណត់ដឹងថាវាចប់ទៅហើយវារលត់ទៅហើយអញ្ចឹងយើងអត់ជាប់ចំពាក់ហើយហើយមួយទៀតហ្នឹងដែលធ្វើឲ្យចិត្តរសេមរសាមរវើរវាយរឿងដែលនៅមិនទាន់មកដល់រឿងថ្ងៃអនាគតព្រួយបារម្ភទុកជាមុនពិបាកចិត្តគិតវវអញ្ចេះទៅវវអញ្ចោះទៅដល់ចុងវាបង្កើតជារឿងអត់មានរឿងហ្នឹងអត់ទាន់មកទេប៉ុន្តែខ្លួនឯងហ្នឹងនិមិត្តរឿងហ្នឹងមកបន្លាចចិត្តខ្លួនឯងអីចឹងហើយដែលទៅខ្លាចទៅជារសេមរសាមហើយចំណុចហ្នឹងដែលយើងត្រូវកំណត់ដឹងថាចិត្តគិតបង្កើតរឿងមកបន្លាចខ្លួនឯងហ្នឹងរឿងហ្នឹងវាគ្រាន់តែជានិមិត្តទេយើងនៅតែត្រៀមសម្រាប់ទប់ទល់នឹងរឿងរ៉ាវដែលកើតឡើងក្នុងអនាគតប៉ុន្តែมันអាចចាញ់បោកវាឲ្យវាបង្កើតរឿងតាផ្ដេសតាផ្ដាស់ហើយมันបានកំណត់ដឹងថាអានឹងវាជាមាជាសត្រូវដែលបន្លាចចិត្តយើងវាមិនមែនជាមិត្តជាអ្នកដែលមានចិត្តស្មោះសរជួយយើងឲ្យបានស្ងប់ឲ្យបានមានសេចក្តីសុខឯងវាមកបំផ្លាញយើងឯងយើងកំណត់ដឹងអញ្ចឹងអានឹងវាសងលះឲ្យ overthinking ប៉ុន្តែមិនមែនខាត់ថាមិនឲ្យគិតទេប៉ុន្តែកំណត់ដឹងថាលើខ្ញុំព្យាយាមធ្វើកិច្ចការងារដែលត្រូវធ្វើនឹងពេលបច្ចុប្បន្នហ្នឹងផងធ្វើឲ្យអស់ពីសមត្ថភាពហើយរឿងថ្ងៃស្អែកអានឹងយើងមិនអាចទៅខាត់ទៅហាមទៅកំណត់ថាត្រូវតែអញ្ចេះតែតែអញ្ចោះបាន 100% វាស្ថិតនៅលើកម្លាំងកម្មចាស់ផងកម្លាំងការព្យាយាមពេលបច្ចុប្បន្នផងបានវាទៅចេញជារឿងអនាគតហ្នឹងអញ្ចឹងពេលអ្នកខ្លះទៅវាមួម៉ៅពិបាកចិត្តពេកសកម្មភាពបច្ចុប្បន្នហ្នឹងធ្វើឲ្យអនាគតហ្នឹងអត់ល្អតាមអ្វីដែលខ្លួនគិតហ្នឹងទៅព្រោះយើងនិមិត្តរឿងអខអខហ្នឹងសម្រាប់ខ្លួនឯងមកចំណុចនេះនៅក្នុងផុតទេករតសូនព្រះអង្គឲ្យកំណត់ដឹងថាអ្វីដែលយើងជួបពេលបច្ចុប្បន្ននេះក៏វាមិនទៀងដែរទោះជាសុខទោះជាទុក្ខទោះជាទ្រពរបស់ទោះជាប្រពន្ធកូនសន្តមត់ថាជាខ្លួនយើងជារបស់យើងហ្នឹងក៏វាមិននៅអីជាមួយយើងរហូតក៏វាត្រូវប្រែប្រួលទៅដែរ
អញ្ចឹងសំខាន់កំណត់ដឹងដូចថាយើងខ្លាយទៅជាអ្នកតាមដានរឿងវិញណាមើលទៅថាអូរឿងអតីតហ្នឹងចប់ហើយហើយរឿងអនាគតហ្នឹងមិនទាន់មកដល់ហើយអ្វីបច្ចុប្បន្ននេះក៏វានឹងត្រូវប្រែប្រួលដែរបើអោបកសោបអាហ្នឹងដូចយើងជ្រោកនៅក្រោមម្លប់ពពកអញ្ចឹងឧទាហរណ៍ថាគេសរសើរអូជួសបាយអាហ្នឹងដល់ពេលគេឈប់សរសើរគេនិន្ទាបបាក់ចិត្តកើតទុក្ខមួម៉ៅខឹងគេឲ្យតាមរត់តាមម្លប់ពពកអញ្ចឹងងាប់យើងមានពេលណាបានសម្រាកទៅអញ្ចឹងជារួមមកវិញដើម្បីកុំឲ្យរសេមរសាមច្រើនកំណត់ដឹងថារឿងអតីតកាលគឺជារឿងល្អរឿងអាក្រក់ចប់ហើយយើងសេមរសាមតោងក៏វាអាចបានស្អីត្រឡប់មកវិញដែររឿងអនាគតមិនទាន់មកដល់ទេឥឡូវយើងប្រឹងធ្វើឲ្យល្អពេលបច្ចុប្បន្នហើយអនាគតយ៉ាងណាយើងត្រូវដោះស្រាយតាមនឹងទៅហើយអ្វីដែលមានពេលបច្ចុប្បន្ននេះក៏ប្រកាន់ហួងហែងមិនបានអញ្ចឹងយើងកាត់បន្ថយអាការហួងហែងការប្រកាន់នេះយើងក៏លែងសើរសេមរសាមដែរអនុមោទនា